ជំរាបសួរបងប្អូនជាកសិករថ្ងៃនេះគឺថ្ងៃទី5ខែ6ឆ្នាំ2020នេះគឺជាចំណាត់ថ្នាក់ផ្លែទុរេនដែលអាក្រក់ជាងគេនៅក្នុងឆ្នាំនេះបាទហើយផ្លែនេះបើសិនជាយើងឃើញទៅមើលបាទទម្រង់មកវាអាក្រក់មែនទេអញ្ចឹងមានតែផ្លែតូចជាងគេបំផុតហើយក៏មានតែផ្លែអាក្រក់ជាងគេបំផុតបាទទម្រង់មានចឹងបាទអញ្ចឹងបើសិនជាមានក្រុមខាងវិទ្យាសាស្ត្រណាមួយលោកអាចដឹងថាបានយើងវាអាក្រក់អញ្ចឹងយើងធ្វើវាល្អបំផុតក៏បានដែរផ្លែនេះផ្លែលំដាប់អាក្រក់បាទអាក្រក់ណាស់បាទអញ្ចឹងឃើញចង់ខួតតែម្ដងដែលមានហូបទៅទេបាទផ្លែអាក្រក់អញ្ចឹងយើងចូលថាតើផ្លែទុរេនអាក្រក់មួយដើមមួយផ្លែនេះមានទម្ងន់ប្រមាណយើងខ្លឹងវិញបន្តិចតែយើងលើកមកខ្លឹងបន្តិចអាក្រក់ណាស់បាទវាមានទម្ងន់75គីឡូកន្លះបាទអាក្រក់ជាងគេហើយធ្ងន់ជាងគេទៀតណាអញ្ចឹងវាជារឿងហេតុមួយវាប្រហែលជាមានបច្ច័យអ្វីមួយដែលល្អនៅក្នុងដំណើរការលូតលាស់នៃដើមទុរេនឬក៏គេហៅថាអរម៉ូនឬក៏សៃតូគីនីនរបស់វាហ្នឹងអុកស៊ីនសៃតូគីនីនមានបញ្ហាបានហើយវាតាក់ទងជាមួយបរិស្ថានជុំវិញមួយចំនួនទៀតដូចជាទឹកដូចជាអាកាសធាតុដូចជាការប្រប្រាស់ជីមែនទេការប្រចាក់ប្រាស់ជីនៅក្នុងកម្រិតណាមួយដែលមិនប្រក្រតីក៏វាអាចកើតធ្វើជាវាចង់ខ្លែងរូបរាងនៃផ្លែទុរេននៃខ្លែងនៃភាពដើមនៃផ្លែទុរេនតែម្ដងមែនទេនេះគឺជាកត្តាធម្មជាតិហើយនឹងបូកគូផ្សំជាមួយនឹងកត្តាផ្សេងផ្សេងដែលយើងអនុវត្តក្នុងរយៈពេលពី10ខែកន្លងមកទើបវាចេញទៅផលបែបនេះអញ្ចឹងចង់ថ្ងៃនេះចង់ជម្រាបជូនថាយើងរកឃើញផ្លែទុរេនដែលអាក្រក់ជាងគេនៅក្នុងឆ្នាំនេះបាទចប់ចំណាត់ថ្នាក់លេខ1ផ្នែកអាក្រក់សូមអរគុណច្រើនសូមជម្រាបលា